សមត្ថកិច្ចកងរាជអាវុធហត្ថរាជធានីភ្នំពេញបានធ្វើការឃាត់ខ្លួនបុរសម្នាក់ដែលជាអ្នករីវីយូឡានឬយើងហៅថាការធ្វើបទបង្ហាញអំពីឡានដល់ល្បីល្បាញដែលមានឈ្មោះថាខេមខាដែលការឃាត់ខ្លួននេះត្រូវបានអះអាងថាធ្វើឡើងតាមពាក្យបណ្ដឹងរបស់អ្នកអង្គការលីសុភ័ក្រដែលគេស្គាល់ថាគឺជាកូនប្រុសបង្កើតរបស់លោកអ្នកអង្គការលីហួរព័ត៌មាននៃការខកខ្លួនលោកខេមខានៅពេលនេះកំពុងតែផ្ទុះកក្រើកខ្លាំងមែនទែនដែលការបង្ហោះជាផ្លូវការដំបូងធ្វើឡើងតាមគណនី Facebook Page ផ្លូវការមួយដែលមានឈ្មោះថាខេមខា Collection ហើយគ្រាន់តែអ្នកแชร์នៅព័ត៌មាននេះជាង 100k แชร์ទៅហើយប៉ុន្តែទោះបីយ៉ាងណានេះគ្រាន់តែជាសំណេររបស់ភិក្ខុតែម្ខាងតែប៉ុណ្ណោះនៅមិនទាន់មានការបញ្ជាក់ពីខាងអ្នកអង្គការលីសុភ័ក្រក៏ដូចជានៅមិនទាន់មានការបញ្ជាក់បែបណាពីខាងកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញនៅឡើយទេដូច្នេះខ្ញុំសូមអានសំណេរទាំងស្រុងបាទយោងតាមគណនី Facebook ដែលមានឈ្មោះថាខេមខា Collection តែម្ដង Facebook Page ផ្លូវការរបស់ខេមខា Collection គឺបានធ្វើការបង្ហោះកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2024ដោយមានខ្លឹមសារទាំងស្រុងថាបងប្អូនជួយពិចារណាយុត្តិធម៌ផងកូនអ្នកអង្គការលីហួរអ្នកអង្គការលីសុភ័ក្រគាត់បានផ្ដល់ឡាន4គ្រឿង3កែឆ្នៃបូកកាប់សាច់មកឲ្យបងខេមខាកែឆ្នៃជាឡានកង់6មកជា3គ្រឿង McLaren Rover Defender ដែលពេលដែលបងខេមខាកែឆ្នៃហើយឡាននោះគាត់មិនព្រមទទួលបែរជាបញ្ជូនមេធាវីមកឲ្យបងខេមខាផ្ដិតមេដៃទទួលស្គាល់ថាជាបំណុលស្មើ140,000 ដុល្លារជាងទៅវិញ Facebook ដដែលបានសរសេរទៅថាតើឲ្យគាត់មានលុយឯណាទទួលសងបំណុលនេះតើបងខេមខាគួរទទួលបំណុលនេះឬអត់ខ្ញុំមិនដឹងថាគាត់បង្វែរអង្គហេតុយ៉ាងម៉េចលេងផ្លូវកាត់ដោយប្តឹងកម្លាំងកងរាជអាវុធហត្ថពាត់ចាប់បង្ខំបងខេមខាពីកន្លែងថតវីដេអូមកកងរាជអាវុធហត្ថស្ទឹងមានចិត្តម្ដងសាហាវណាស់សូមបីតែអង្គហេតុមិនឲ្យមើលផងឥឡូវនេះបងខេមខាខកខ្លួននៅកងរាជអាវុធហត្ថស្ទឹងមានចិត្តតើបងខេមខាត្រូវជាប់គុកដោយសាររឿងនេះឬបច្ចុប្បន្នឡាននេះនៅក្នុងការ៉ាស់របស់គាត់ Facebook ដដែលបានសរសេរបន្ថែមទៀតថានេះជាអ្វីដែលក្នុងនាមខ្ញុំជាក្រុមការងារបានដឹងតែបើមានអ្វីខ្វះចន្លោះសូមអធិស្ឋានខ្ញុំមិនបានព័ត៌មានគ្រប់ជ្រុងព្រោះពេលនេះខ្ញុំមិននៅចិត្តបងខេមខាឡើយបងប្អូនអរគ្នាព័ត៌មាននេះសូមបងប្អូនអរគ្នាកុំតាន់អាវិនិច្ឆ័យថាអ្នកណាខុសអ្នកណាត្រូវរងចាំសមត្ថកិច្ចកងរាជវុធហត្ថរាជធានីភ្នំពេញលោកធ្វើការបកស្រាយសិនតើដំណើររឿងនៃការខាត់ខ្លួនលោកខេមខានេះតើជោងទៅលើអ្វីខុសតាំងអ្វីហើយមានអង្គហេតុអ្វីឲ្យប៉ិតប្រកបយើងមិនអាចមើលតែសំណេរតែម្ខាងហើយយើងធ្វើការទម្លាក់ទំហោះទៅលើភិក្ខុណាបានទេយើងរងចាំលទ្ធផលផ្លូវការពីខាងសំណាក់សមត្ថកិច្ចជាមុនសិនហើយព័ត៌មាននេះបើសិនជាមានអ្វីថ្មីខ្ញុំនឹងរាយការណ៍ព័ត៌មានជូនបងប្អូនជាបន្តបន្ទាប់នៅពេលក្រោយទៀត